កូរ៉េខាងជើងបាញ់កាំជ្រួចក្រោយចេញការព្រមានប៉ុន្មានម៉ោងកងកម្លាំងរបស់យោធាខាងត្បូងបាននិយាយនៅព្រឹកថ្ងៃប្រហ័សទី17វិច្ឆិកានេះថាកូរ៉េខាងជើងបាញ់កាំជ្រួចឆ្លងមួយគ្រាប់នៅពេលប៉ុន្មានម៉ោងក្រោយរដ្ឋមន្ត្រីការបរទេសនៃប្រទេសកុម្មុយនីស្តឯកោនេះបានព្រមានចាត់វិធានការយោធាកាន់តែខ្លាំងជាងមុនជាការឆ្លើយតបនិងសមយុទ្ធយោធារួមគ្នារវាងអាមេរិកនិងសហព័ន្ធមិត្តនៅក្នុងតំបន់របស់ខ្លួននេះតាមព័ត៌មានអង្គភាពសារព័ត៌មានកម្ពុជាសន្តិភាពទទួលបាននៅព្រឹកថ្ងៃប្រហ័សទី17ខែវិច្ឆិកាឆ្នាំ2022នេះបើតាមសេនាធិការចម្រុះរបស់កងទ័ពកូរ៉េខាងត្បូងបាននិយាយថាកូរ៉េខាងជើងបានបាញ់កាំជ្រួចថ្លោកមិនប្រកាសជាប្រភេទអ្វីមួយចូលក្នុងសមុទ្រជប៉ុននៅមុននេះសប្តាហ៍នេះប្រធានាធិបតីអាមេរិកលោកโจ Biden បានពិភាក្សាអំពីការបាញ់កាំជ្រួចជាបន្តបន្ទាប់របស់កូរ៉េខាងជើងជាមួយសមាជិកគីចិននៅកោះបាលីក្រៅជំនួបប្រជុំនៅ G20 និងមុននេះកាលពីសប្តាហ៍មុនលោកបានពិភាក្សាត្រីភាគីជាមួយមេដឹកនាំកូរ៉េខាងត្បូងនិងជប៉ុននៅក្រៅជំនួបប្រចាំតំបន់នៅអាស៊ីអាគ្នេយ៍នៅប្រទេសកម្ពុជាដើម្បីរិះរកវិធីទប់ទល់កូរ៉េខាងជើងដែលកាន់តែប្រហើនទៅក្នុងការបាញ់កាំជួចថ្លោងគួររំលឹកថាមេដឹកនាំអាមេរិកបានជំរុញឲ្យចិនប្រើឥទ្ធិពលរបស់ខ្លួនដើម្បីទប់ស្កាត់កុំឲ្យកូរ៉េខាងជើងសាកល្បងនុយក្លេអ៊ែរលើកទី7របស់ខ្លួនកាលពីថ្ងៃអាទិត្យលោក Biden ក៏បានពិភាក្សាជាមួយនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida និងសមាជិកកូរ៉េខាងត្បូង Yoon Sun-yul ដើម្បីរកវិធីដោះស្រាយការគម្រាមកំហែងពីកូរ៉េខាងជើងកូរ៉េខាងជើងកាលពីថ្ងៃប្រហ័សទី17វិច្ឆិកាបាននិយាយថាយោធារបស់ខ្លួននឹងឆ្លើយតបចំពោះសមយុទ្ធរួមគ្នារវាងអាមេរិកនិងសហព័ន្ធមិត្តឲ្យកាន់តែខ្លាំងក្លាឡើងនិងបានចោទប្រកាន់អាមេរិកនិងសហព័ន្ធមិត្តក្នុងតំបន់ថាបង្កវិបត្តិសន្តិសុខក្នុងតំបន់រដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោកជូសុនហ៊ុយបានវាយប្រហាររិះគន់ជំនួបកំពូលត្រីភាគីរវាងអាមេរិកជប៉ុននិងកូរ៉េខាងត្បូងដែលអំឡុងជំនួបនេះមេដឹកនាំទាំង3បានរិះគន់ការសាកល្បងសព្វាវុធរបស់រដ្ឋាភិបាលទីក្រុងចុងយ៉ាងនិងបានសន្យាធ្វើកិច្ចសហការសន្តិសុខកាន់តែខ្លាំងឡើងសម្រាប់លោកជូបៃដិនបាននិយាយថាសម្ព័ន្ធយោធារួមគ្នារបស់ប្រទេសទាំង3កាលពីពេលថ្មីៗបរាជ័យក្នុងការទប់ស្កាត់សកម្មភាពកូរ៉េខាងជើងតែវាកាន់តែពួនផ្ដុំបង្កវិបត្តិសន្តិសុខផ្ទាល់របស់ពួកគេហើយអំពើដូចនេះនឹងនាំមកបាតុកម្មតបកាន់តែខ្លាំងជាងមុនការសម្ផ្ដល់ការការពារកាន់តែធំជាងមុនពីអាមេរិកនិងសកម្មភាពយោធាកាន់តែកើនឡើងរាល់ថ្ងៃរបស់កងកម្លាំងសម្ព័ន្ធមិត្តជុំវិញបាទ្វីបកូរ៉េជាអំពើឈ្កួតឈ្កួតអាមេរិកកាន់តែពង្រីកសម្ព័ន្ធភាពសន្តិសុខរបស់ខ្លួនជាមួយរដ្ឋាភិបាលទីក្រុងតូក្យូនិងសេអ៊ូលពេលណាការឆ្លើយតបយោធាពីសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតកូរ៉េកាន់តែខ្លាំងក្លាឡើងពេលពួកអ្នកជំនាញខាងយោធាបាននិយាយថាការបាញ់កាំជ្រួចកាលពីថ្ងៃទី17ខែវិច្ឆិកាត្រូវបានរៀបចំឡើងចំពីរដ្ឋាភិបាលទីក្រុងភ្នំយ៉ាងចេញសេចក្តីប្រកាសព្រមានចំពោះអាមេរិកនិងសម្ព័ន្ធមិត្តខ្ញុំបាទឈិតសំណាងកម្ពុជាសន្តិភាពនាំមកជូនលោកអ្នកដែរក្រុមហ៊ុន OS Travel Marketing Cambodia សម្ភ័រសុខភាពឧត្តមភាពទីម Firmix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះការ៉ាផើភ្យូបូឌីសេរ៉ូមស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់